ប៉ុន្តែម៉ែជាមនុស្សកុហកនៅលើលោកនេះមិនថាអ្នកណាមិនថាលោកណាគឺសុទ្ធតែធ្លាប់និយាយមួយសាពីកុហកបងប្រាស់ទាំងអស់កុំថាឡើយមិត្តភក្តិនឹងគ្នាទោះបងប្អូនក៏ធ្លាប់កុហកគ្រាន់តែពាក្យកុហកនោះតាវាល្អឬមួយក៏យ៉ាងណាខ្ញុំបានស្គាល់មនុស្សម្នាក់ដែលគាត់តែងតែកុហកខ្ញុំតាំងពីខ្ញុំមាននៅកុមារកុហករហូតដល់ខ្ញុំធំមិនដែលមានពាក្យសម្ដីណាមួយដែលនិយាយពិតមកកាន់ខ្ញុំគឺមានតែពាក្យមួយគត់គឺម៉ាក់ស្រឡាញ់កូនមនុស្សកុហកដ៏សម្បើមលើលោកនេះគឺជាម៉ាក់ខ្ញុំពាក្យសម្ដីដែលគាត់និយាយគឺវិសុទ្ធតែជាពាក្យបោកប្រាស់រូបខ្ញុំចាំស្ដាប់ខ្ញុំរៀបរាប់ថាគាត់កុហកខ្ញុំយ៉ាងណាស្ដាប់ឲ្យបានទាំងខ្លឹមសារចាំអ្នកនៅពីនិច្ឆ័យគាត់កុហកខ្ញុំថាកូនញ៉ាំបាយឲ្យច្រើននឹងឆាប់ធំញ៉ាំទៅណាកូនមាសមកម៉ាក់អត់តន់ឃ្លានទេកូនញ៉ាំសាច់ឲ្យច្រើនទុកឲ្យម៉ាក់អ្នកញ៉ាំបន្លែព្រោះម៉ាក់មិនចង់ញ៉ាំសាច់ទេការពិតគាត់ចង់ទុកឲ្យខ្ញុំគាត់ធ្វើការលំបាកតែគាត់តែងតែនិយាយមូសាថាគាត់នេះមិននៅហត់ទេគិតតែពីរៀនទៅណាកូនណាគាត់ឈឺដៃឈឺជើងមិនដែលរអ៊ូប្រាប់អ្នកណាព្រោះខ្លាចរំខានដល់ការសិក្សានិងខ្លាចកូនគាត់លំបាកគាត់ទុកចិត្តទុកលុយទិញខោអាវល្អឲ្យកូនព្រោះគាត់ចង់ឃើញកូនគាត់មានខោអាវល្អនៅលើខ្លួនចំណែកឯរូបគាត់វិញ10ឆ្នាំបានគាត់ដាច់ចិត្តទិញម្ដងហើយពេលដែលគាត់ទិញម្ដងអស់ធំហើយគឺពីរម៉ាក់មិនដែលរអ៊ូពេលកូនសុំលុយទៅសិក្សាហើយម៉ាក់តែងតែប្រដៅប្រាប់ថាខំរៀនណាកូនពៅម៉ាក់គ្មានអ្វីឲ្យទេត្រឹមឲ្យលុយទៅរៀនរកចំណេះជាផ្លូវព្រោះម៉ាក់មិនអាចនៅក្បែរកូនមួយជីវិតទេកូននំជុះលើភ្លើងម៉ែទុកដូចជាបង្គន់ទោះបីកូនស្រាឬធ្ងន់ក៏ម៉ាក់ពោមិនដែរនឹងត្អូញតែ9 ខែ 10 ថ្ងៃក្នុងផ្ទៃតើធ្ងន់ទេអ្នកម៉ែកូនសូមអរគុណអ្នកម៉ែចំពោះរឿងល្អដែលម៉ែបានធ្វើកន្លងពាក្យសម្ដីរបស់ម៉ាក់បានឆ្លាក់ជាប់ក្នុងចិត្តខ្ញុំមិនមានថ្ងៃណារលាយមិនមានថ្ងៃណារលត់ពាក្យកុហករបស់ម៉ាក់គឺជាគុណដ៏លើសលប់កូនគ្មានថ្ងៃណាបានជោគចិត្តស្រឡាញ់អ្នកម៉ាក់ទេ